សួស្តីប្រិយមិត្តអស់គ្នាជាទីមេត្រីបាទនេះគឺជារបៀប remove window ចេញពី parallel នៅលើ computer mic ឧទាហរណ៍ដូចជា computer mic របស់ខ្ញុំនៅពេលនេះខ្ញុំបានដំឡើង window មួយទៀតគឺ window 7ដែលខ្ញុំដំឡើងនៅលើ parallel បាទអញ្ចឹងដើម្បីលុប window 7ចេញពី mic នេះដោយលុបចេញពី parallel ហ្នឹងគឺយើងបើក parallel អញ្ចឹងមកបន្ទាប់មកខ្ញុំចូលទៅបិទ Windows 7នឹងចេញសិនបន្ទាប់មកយើងចុចនៅកន្លែងសញ្ញាកម្មកម្មនឹងគឺជាសញ្ញា setting របស់វាហើយកងចាក់កម្មកម្មចុចត្រង់ត្រង់ហ្នឹងបាទទៅគឺចុចម៉ៅខាងស្ដាំហើយចុច remove ហើយចុច move to track បាទអញ្ចឹង window 7ហ្នឹងត្រូវបានលុបហើយនៅសល់ window 8មួយហើយត្រូវបានមូចូលទៅធុងសម្រាប់បាត់ហើយបាទអរគុណសម្រាប់ការទស្សនា